បាទជម្រាបសួរពុកម៉ែបងប្អូននេះរុស្សីភ្លោះសត្វខ្នាតធំហើយបាទនេះ3អង្គនេះប្រប៉ុនក៏ភួនជើងបាទរុស្សីភ្លោះបាទភ្លោះ3ក៏មានដែរនេះវាធំពេកបាទធំបន្តិចអានេះភ្លោះតែលក្ខណៈថ្នាំងវិលនេះភ្លោះឲ្យមានថ្នាំងវិលមកចេះទៀតណាហ្នឹងហើយអងនេះអញ្ចឹងដែរនេះថ្នាំងនេះមកអញ្ចេះវិលមកអញ្ចឹងបាទឫស្សីខ្លឹមចាស់ចាស់ល្អបាទភ្លោះអានេះភ្លោះ2បាទហើយចំពោះអងនេះវិញភ្លោះ3បាទនេះភ្លោះ3ល្អណាស់បាទដើមចេញមកតែ1បែកមកជា3ហ្មងតែអានេះដោយសារវាបែកស្អុយទៅខ្ញុំកាត់ទៅត្រឹមហ្នឹងទៅបាទភ្លោះ3ប្រប៉ុនកភួនដៃហើយចំពោះអង្គនេះសិតតែប្រប៉ុនកភួនជើងឯងបាទធំជាងកភួនជើងទៀតនេះប្រៀបដៃខ្ញុំក៏ដៃខ្ញុំ2អត់ប៉ុនហ្នឹងបាទខ្នាតធំឫស្សីស្រុកនេះអញ្ចឹងដែរបាទរៀងកោងរៀងអីអញ្ចឹងហ្នឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ចង់បានយកទៅដាក់នៅផ្ទះតិចតិចជុំស្នែរោគស៊ីបាទអ្នកមានអាសនៈធំត្រូវហើយបាទអាសនៈធំច្រើនជាន់នឹងត្រូវហើយឬស្អីភ្លក់បាទបើចង់បានតំណែងតាមរយៈលេខទូរស័ព្ទ015 87 7074បាទ015 87 7074លេខតំណែងហើយនឹងរិចតាមរយៈ Facebook វ៉ានឹងរស័យកំររបាទហើយនឹងប៊ុនភិរុន168អីតាមរយៈ Facebook ប៊ុនភិរុនបាទ profile រូបតកែបាទ2 4 6អង្គបាទមាននឹងភ្លោះ3មាននឹងភ្លោះថ្នាំងវិលបាទហើយនេះភ្លោះស្អីស្រុកនេះធំធំល្អណាស់សាច់ចាស់ចាស់ហ្មងសិតអគុលបាទហ្នឹងហើយចុះខ្ញុំមានតែប៉ុណ្្នឹងទេបាទហើយសម្រាប់បងប្អូនមិនជឿសូមកុំប្រមាថបាទហ្នឹងអញ្ចឹងមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបាទ